ទស្សនិកជនអំណោយរបស់អាយដាមឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងកងយោធពលខេមរភូមិន្ទនិងជាមេបញ្ជាការកងទ័ពជើងគោកជាប្រភេទគ្រឿងយន្តនិងសម្ភារៈមួយចំនួនទៀតគឺត្រូវបានយកទៅប្រគល់ជូនដល់កងពលតូចថ្មើរជើងលេខ41ដែលមានទីតាំងនៅក្នុងស្រុកអណ្ដុងវែងនៃខេត្តឧត្តរមានជ័យសម្រាប់បំពេញភារកិច្ចជូនដល់ប្រជាពលរដ្ឋនិងការពារជាតិអំណោយរបស់ឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយោធពលខេមរភូមិន្ទមេបញ្ជាការកងទ័ពជើងគោកគឺរួមមានគោយន្តនិងរ៉ឺម៉កសណ្ដោងចំនួន8គ្រឿងនិងឈុតម៉ូតូចំនួន11គ្រឿងវិជុតតង15គ្រឿងនិងឈុតនិងសាំងសីចំនួន7000សន្លឹកត្រូវបានប្រគល់ជូនកងពលតូចថ្មើរជើងលេខ41ដែលបានផ្ដល់សម្ភារៈប្រើប្រាស់នេះគឺជាការឆ្លើយតបនិងបំពេញនៅសេចក្តីត្រូវការចាំបាច់សម្រាប់បម្រើការងារចាំថ្ងៃការងារចោះជួយសង្គ្រោះគ្រោះមហន្តរាយជូនប្រជាពលរដ្ឋនិងការងារពង្រឹងវិស័យខឿនការពារជាតិឧត្តមសេនីយ៍តូនាងឃឹមមេបញ្ជាការកងពលតូចថ្មើរជើងលេខ41តាំងនាមឲ្យថ្នាក់ដឹកនាំនាយទាហានរងនិងពលទាហានទាំងអស់បានសម្ដែងនូវការដឹងគុណនិងអរគុណចំពោះឧត្តមសេនីយ៍ឯកហ៊ុនម៉ាណែតដែលបានចំណាយធនធានផ្ទាល់ខ្លួនជួយសម្រួលដល់ការលំបាកខ្វះខាតដល់កងពលតូចថ្មើរជើងលេខ41ក្នុងស្មារតីជាតិនិយមការគិតគូរខ្ពស់ពីសុខទុក្ខនិងការដោះស្រាយបញ្ហាប្រឈមនានាប្រកបដោយព្រហ្មវិហារធម៌ឧត្តមសេនីយ៍តូបានចាត់តាំងប្រគល់ជូនដល់បណ្ដាស្ថាប័នកងឯកភាពនិងវរៈសនាតូចចំណុះយកទៅប្រើប្រាស់និងបានណែនាំឲ្យយកចិត្តទុកដាក់ក្នុងការថែទាំសម្ភារៈទាំងអស់នេះដោយស្មារតីទទួលខុសត្រូវខ្ពស់